េរៀនមួយដែលដាក់ក្នុងអំពីការអស្ចារ្យរបស់ព្រះយេស៊ូវហើយយើងនឹងរៀនជាមួយគ្នាពីរបៀបបកប្រែពីភាសាអង់គ្លេសមកជាភាសាខ្មែរអូខេឥឡូវដើម្បីកុំឲ្យខាតពេលយូរ Let's go អូខេអញ្ចឹងមេរៀនដែលខ្ញុំនឹងលើកយកនេះគឺតកតងនឹងចំណងជើងថា Jesus feeds the 5000មានន័យថាព្រះយេស៊ូវបានប្រទានអាហារឬមួយក៏ផ្គត់ផ្គង់ដល់មនុស្ស 5,000 នាក់អូខេយើងនឹងសាករបងរៀនពាក្យជាមួយគ្នាហើយនឹងរៀនប្រយោគអូខេអញ្ចឹងអានេះជាវីដេអូដំបូងហើយបើសិនជាមានចំណុចខ្វះខាតការអានដែលមិនសូវត្រឹមត្រូវនឹងណាសូមបងប្អូនអធិស្ឋានហើយអាច comment នៅខាងក្រោមដើម្បីការលម្អនៅពេលក្រោយអរគុណអូខេយើងចាប់ផ្ដើមជាមួយគ្នាអញ្ចឹងយើងចាប់ផ្ដើមថា Sometime after this Jesus crossed to the far shore of the Sea of Galilee that is the Sea of Tiberias អញ្ចឹងមានន័យថា Sometime after this មានន័យថាក្នុងគម្ពីរបកថាក្រោយមកអញ្ចឹងយើងបកប៉ុណ្ណឹងដូចគេមកថា Sometime after this ក្រោយមក Jesus crossed to Pastin crossed to Pastin បានឆ្លងកាត់អូខេដល់បងប្អូនមានបិចអាចកត់បានអឺព្រះយេស៊ូវបានឆ្លងកាត់ to the far shore shore នេះបកថាឆ្នេរអញ្ចឹងព្រះយេស៊ូវបានឆ្លងកាត់ឬមួយក៏ឆ្លងទៅឯឆ្នេរ far នេះយើងបកថាឆ្ងាយប៉ុន្តែយើងអាចមិនបាច់បកវាក៏បានដែរដោយសារច្រាំងនៅឆ្ងាយបន្តិចគ្រាន់តែជាអត្ថន័យប្រកបនៅក្នុងប្រយោគនៃសមុទ្រកាលីលេហើយគេបានវងកញ្ចក់ថា that is the sea នោះគឺជាសមុទ្រ Tiberias អូខេអញ្ចឹងបន្តទៅទៀត and a great crowd of people follow him because they saw the sign he had performed by healing the sick how a great many ថាវងមនុស្សអូខេវងមនុស្សនេះយើងបកថា crowd វងមនុស្សហើយ great យើងជាធម្មតាយើងបកថាធំសម្បើមអស្ចារ្យអញ្ចឹងមកប៉ុន្តែនៅពេលដែលគេថា and a great crowd មានថាវងមនុស្សយ៉ាងច្រើនសន្ធឹក follow him បានដើរតាមត្រង់ពីព្រោះអូខេពីព្រោះ they saw គឺជា past tense របស់ see ពួកគេបានឃើញទីសម្គាល់ដែលសាញទីសម្គាល់ he had performed ដែលត្រង់បានធ្វើឬមួយក៏ដែលត្រង់បានសម្ដែង perform ខ្ញុំបកថាសម្ដែងធម្មតាប៉ុន្តែខ្ញុំយើងឯទីនេះអាចបកថាធ្វើ by បកថាដោយ healing the sick មានន័យថាដោយប្រោសមនុស្សឈឺខ3 then Jesus went up ona mountainside and sat down with the disciple then បន្ទាប់មកព្រះយេស៊ូវ went up ក៏បានយាងឡើងទៅលើភ្នំ mountainside លើភ្នំ and sat down ហើយក៏បានអង្គុយចុះមកពីថា sit down with the disciple ជាមួយនឹង disciple យើងមកថាពួកសាវកជាមួយនឹងពួកសាវក4 the Jewish Passover festival was near អញ្ចឹង Passover យើងមកថាបុណ្យរំលងហើយ Festival ជាធម្មតាយើងមកថាពិធីបុណ្យអញ្ចឹង Passover Festival មានន័យថាបុណ្យរំលងអញ្ចឹង Jewish មានន័យថា Judah អញ្ចឹងពុទ្ធសាសន៍ Judah ចាបុណ្យរំលងរបស់សាសន៍ Judah គឺចិត្តមកដល់ហើយ Verse នេះចិត្តមកដល់ហើយខ5 When Jesus looked up and saw a great crowd coming toward himនៅពេលដែលព្រះយេស៊ូវ look up បានកលេចមើលទៅឯគឺបានងើបភ្នែកមើលទៅហើយបានឃើញ great crowd វងមនុស្សជាច្រើនបានមកកាន់ទ្រង់ដូច្នេះ he said to Philip ទ្រង់ក៏បានមានបន្ទូលទៅខ្មែរបកថា Philip អង់គ្លេសអានថា Philip ក្នុងវងកញ្ចក់ថា where shall we buy bread for these peopleតើយើងគួរតែទិញ bread នំប៉័ង for សម្រាប់មនុស្សទាំងនេះនៅឯណាឲ្យគេបរិភោគបានចឹងខ6 he asked this only to test អញ្ចឹង only មានន័យថាតែប៉ុណ្ណោះទ្រង់បានសួរដូច្នេះ only ដើម្បីក្នុងការតែសាកល្បង test